សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការចែករំលែកចំណេះដឹងនៅក្នុង Channel YouTube ហៅខ្មែរបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំអត់និយាយវែងទេគឺនិយាយខ្លីៗតែមានខ្លឹមសារជាប្រយោជន៍ដល់បងប្អូនតែម្ដងនិយាយច្រើនពេកធ្វើឲ្យបងប្អូនធុញទ្រាន់ទៅវិញទេបាទតែអញ្ចឹងយើងចូលដល់ប្រធានបទតែម្ដងអ្វីដែលខ្ញុំចង់ចែករំលែកទៅបងប្អូននោះគឺវគ្គសិក្សាដែលតាក់ទងទៅនឹងជំនាញនៃការធ្វើទីផ្សារការកសាងនិងការពង្រឹងជំនួញនៅលើបណ្ដាញសង្គម Facebook និង Instagram ដែលវាជាផ្នែកមួយនៃ Online Marketing ឬក៏ Digital Marketing ហើយវាក៏ជាវគ្គសិក្សាដែលតម្រូវឲ្យបងប្អូនទាំងអស់គ្នានឹងស្វែងយល់និងរៀនពីមួយជំហានទៅមួយជំហានដោយខ្លួនឯងដែលវានឹងអាចជួយឲ្យបងប្អូនទាំងអស់គ្នាអាចបង្កើនចំណេះដឹងផ្នែកទីផ្សារ Digital ឬក៏ Digital Marketing ហើយនឹងអាចនាំអាជីវកម្មរបស់បងប្អូនទៅជាជំនួញអាជីវកម្មអនឡាញដោយជោគជ័យវគ្គសិក្សាទាំងនេះគឺ Facebook ហៅថា Facebook Blueprintនៅក្នុង Facebook Blueprint គឺមានវគ្គសិក្សារហូតដល់ជាង90វគ្គដែល Facebook ដាក់ឲ្យរៀនដោយមិនគិតលុយដែលយើងអាចរៀនបានតាម website អាចរៀនបានគ្រប់ពេលគ្រប់ទីកន្លែងឲ្យតែមានអ៊ីនធឺណិតព្រោះថាវាជា e-learning ដូច្នេះបើបងប្អូនចង់ពង្រឹងជំនួញបងប្អូននៅក្នុងវិស័យអនឡាញចង់មានជំនាញច្បាស់លាស់នៅក្នុងការផ្សព្វផ្សាយជាពិសេស Facebook Ad ឬក៏ជំនាញនៅក្នុងការប៊ូសផុសនិងជំនាញផ្សេងៗទៀតនៅក្នុងការពង្រឹងជំនួញអាជីវកម្មនៅលើ Facebook និង Instagram សូមបងប្អូនចូលទៅរៀនលម្អិតពីមេរៀនមូលដ្ឋានគ្រឹះរបស់ Blueprint ដែលមេរៀនទាំងនេះរៀបចំដោយក្រុមហ៊ុន Facebook ផ្ទាល់តែម្ដងហើយ Facebook តែងតែធ្វើការអាប់ដេតជាប្រចាំផងដែរបាទខ្ញុំជឿថាបងប្អូនជាច្រើនធ្លាប់រៀនមេរៀន Facebook Ad និង Boost Post តាមរយៈ YouTube ឬក៏សៀវភៅនិងវីដេអូដែលគេធ្វើលក់មិនថ្មីទេដែលបងប្អូនអាចរៀនបានតាមប្រភពទាំងហ្នឹងហើយអាចយកទៅអនុវត្តបានដោយជោគជ័យប៉ុន្តែបើសិនជាបងប្អូនមួយចំនួនដែលរៀនមិនទាន់ពីប្រភពទាំងនោះព្រោះវាខុសកម្រិតរបស់យើងអញ្ចឹងសូមបងប្អូនមករៀនពីមូលដ្ឋានគ្រឹះទៅសិនមានន័យថាយើងរៀនពីថ្នាក់ដំបូងមួយជំហានទៅសិនបាទអញ្ចឹងយើងមករៀននៅក្នុង Facebook Blueprint ទាំងអស់គ្នាបាទហើយបញ្ហាមួយដែលខ្ញុំធ្លាប់ជួបនោះគឺបងប្អូនយើងមួយចំនួនគឺគាត់ចង់ជោគជ័យលឿនពេកចង់សម្រេចគោលដៅលឿនពេកពួកគាត់ទៅធ្វើទាំងប្រថុយដោយមិនបានសិក្សាពីមូលដ្ឋានគ្រឹះឲ្យច្បាស់ទេជាក់ស្ដែងមានបងប្អូនយើងមួយចំនួនបន្ទាប់ពីគាត់បានមើលវីដេអូបង្រៀន boost តែបន្តិចបន្តួចប៉ុណ្ណោះតែគាត់ទៅធ្វើការ boost យកតែម្ដងហើយក៏មានការភ័ន្តច្រឡំរវាងការជ្រើសរើស lifetime budget និង daily budget អញ្ចឹងហើយធ្វើឲ្យ$10របស់ lifetime budget ទៅជា$10របស់ daily budget វាធ្វើឲ្យគាត់ខាតលុយច្រើនមែនទែនបាទនេះគ្រាន់តែជាបញ្ហាតូចមួយនៅក្នុងចំណោមបញ្ហាជាច្រើនដែលកើតចេញពីការអត់ច្បាស់របស់យើងបាទវាបង្កជាការខាតបង់បាទអញ្ចឹងបើសិនជាបងប្អូនចង់ច្បាស់លាស់អញ្ចឹងបងប្អូនគួរតែចាប់ផ្ដើមពីមូលដ្ឋានគ្រឹះទៅសិនមុននឹងយើងធ្វើវាក៏មិនទាន់ហួសពេលដែរបាទនៅមានចំណុចសំខាន់មួយទៀតដែលខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូននោះគឺតាក់ទងទៅនឹងសញ្ញាបត្របាទគឺ Facebook Blueprint Certification បាទអញ្ចឹងយើងអាចចូលមកតាមរយៈ website facebook.com/business/learn/certification បាទអញ្ចឹងនៅក្នុងនោះបងប្អូនអាចមើលឃើញនៅប្រភេទនៃសញ្ញាបត្រជាច្រើនរបស់ Facebook Blueprint បងប្អូនអាចចូលមកស្វែងយល់បន្ថែមទៀតពីសញ្ញាបត្រនីមួយៗបាទអញ្ចឹងបើសិនជាបងប្អូនរៀននៅក្នុង Facebook Blueprint នឹងហើយបងប្អូនជឿជាក់ថាបងប្អូនអាចប្រឡងបានបងប្អូនគួរតែប្រឡងយកសញ្ញាបត្រ Blueprint បាទហើយការប្រឡងហ្នឹងគឺ Facebook គិតលុយបាទអត់ free ទេបងប្អូនបាទប្រហែលជា100ទៅ100ជាងហើយក្នុងកំឡុងពេលប្រឡងហ្នឹងគឺ Facebook នឹងតាមដានយើងតាមរយៈ webcam computer បាទជាវាងការដែលយើងលួចមើលសំណៅផ្សេងបាទហើយមានសំណួរមួយសួរថាតើយើងគ្រប់គ្នាគួរតែប្រឡងយកសញ្ញាបត្រ Blueprint នឹងអត់បាទសម្រាប់ខ្ញុំគិតថាអត់ចាំបាច់ទេប៉ុន្តែសម្រាប់បងប្អូនដែលបម្រើការក្នុងវិស័យ online marketing ឬក៏ digital marketing ហ្នឹងគួរតែប្រឡងយកសញ្ញាបត្រ Blueprint បាទព្រោះថាសម្រាប់អ្នកដែលរកការងារធ្វើឬក៏អ្នកដែលកំពុងបម្រើការងារឬអ្នកដែលកំពុងតែបម្រើសេវាកម្មផ្សព្វផ្សាយលើ Facebook ហ្នឹងខ្ញុំគិតថាបើសិនជាមានសញ្ញាបត្រ Blueprint ទៀតគឺកាន់តែល្អមែនទែនគឺតកែក្រុមហ៊ុនកាន់តែទុកចិត្តអតិថិជនក៏កាន់តែទុកចិត្តផងដែរបាទអញ្ចឹងមានតែប៉ុណ្ណឹងទេបងប្អូនហើយបើសិនជាការរៀបរាប់តាំងពីដើមរហូតមកនឹងមានខ្វះខាតខុសឆ្គងនឹងសូមបងប្អូនអធិស្ឋានផងហើយដើម្បីកាន់តែច្បាស់បងប្អូនអាចចូលទៅ website Blueprint នឹងស្វែងយល់បន្ថែមទៀតបាទហើយចាប់ផ្ដើមរៀនទាំងអស់គ្នាបាទហើយតាក់ទងទៅនឹង link ផ្សេងៗនេះខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូផងដែរបាទហើយចំណុចចុងក្រោយមួយទៀតហ្នឹងគឺតាក់ទងទៅនឹងការរៀនបាទបន្ទាប់ពីយើងចូលមកដល់ website Blueprint ហ្នឹងហើយ
គឺយើងគ្រាន់តែ connect ជាមួយ Facebook account របស់យើងគឺយើងអាចរៀននៅវគ្គសិក្សាទាំងនឹងបានហើយបាទនេះជាឧទាហរណ៍ដែលខ្ញុំកំពុងតែរៀនហើយវគ្គសិក្សាហ្នឹងគឺយើងអាច save វាទុកទៀតបាទអញ្ចឹងនេះគឺជាមេរៀនដែល Facebook ដាក់ឲ្យបាទខ្ញុំគិតថាវាគឺជាប្រភពមួយដ៏សំខាន់មែនទែនព្រោះថា Facebook ធ្វើការពន្យល់និងដាក់មេរៀនឲ្យយើងនឹងគឺច្បាស់តែម្ដងបាទគឺអត់មានលាក់លៀមអត់មានធ្វើឲ្យសង្ស័យទេបាទអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនការចែកម្លែកហ្នឹងគឺមកដល់ទីបញ្ចប់ហើយបើសិនជាបងប្អូនចូលចិត្តវីដេអូហ្នឹងជួយចុច like មួយផងហើយបើសិនជាបងប្អូនចង់បានកន្លឹះតិចនិចផ្សេងក៏ដូចជាមេរៀនផ្សេងនៅពេលក្រោយទៀតនោះសូមបងប្អូនជួយ Subscribe Channel YouTube ហៅខ្មែរម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា